ីកន្លែងទាំង9នេះដែលស្រីស្រីគិតថាស័ក្តិសមនិងចង់ឲ្យសង្សារអោបថើបតិចនិចនៃការថើបជារឿងសំខាន់ប៉ុន្តែទីកន្លែងដែលយើងត្រូវថើបមនុស្សជាទីស្រឡាញ់ក៏សំខាន់ណាស់ដែរចូលស្រមៃថាបើអ្នកបានកាន់ដៃមិត្តស្រីដើរតាមមាត់សមុទ្រឬក្រោមលប់ឈើមានខ្យល់បក់ត្រសៀកត្រជាក់កាយរួចថើបនាងដោយក្តីស្រឡាញ់តើនាងនឹងមានអារម្មណ៍យ៉ាងណាតើអ្នកធ្លាប់ជ្រើសរើសកន្លែងរ៉ូមែនទិកសម្រាប់នាងដែរឬទេបើមិនធ្លាប់គិតទេខាងក្រោមនេះជាកន្លែងទាំង9ដែលស្រីចង់ឲ្យមិត្តប្រុសថើប1មាត់សមុទ្រមានខ្យល់អាកាសបរិសុទ្ធរួមទាំងសំឡេងបោកនៃទឹករលកកន្លែងនេះស្រីតែងតែឲ្យដៃគូអោបថើបបើមានថ្ងៃលិចកាន់តែប្រសើរ2ក្នុងឡានជាកន្លែងមួយទៀតដែលនារីចង់ឲ្យមិត្តប្រុសថើបហើយការថើបអាស្រ័យទៅលើដៃគូស្នេហា3ក្នុងរោងកុនអង្គុយមើលរឿងផ្អែមល្ហែមនៅទីងងឹតលាយឡំជាមួយភ្លើងពណ៌តិចសុភាពនារីចង់ឲ្យសង្សារផ្ដល់ភាពកក់ក្ដៅដោយស្នាមថើបនិងអោប4ពេលថតសែលហ្វីដើម្បីបង្កើតភាពស្និទ្ធស្នាលនិងភាពផ្អែមល្ហែមនារីត្រូវការស្នាមថើបនៅក្នុងរូបថតក្រាន់ទុកជាអនុស្សាវរីយ៍5លើយ៉រផ្ទះបើអ្នកជាប្តីប្រពន្ធយ៉រផ្ទះរបស់អ្នកជាកន្លែងរ៉ូមែនទិកមួយដែរអោបនាងឲ្យណែនហើយថើបនាងតិច6ក្រោមទឹកភ្លៀងស្ដាប់ទៅដូចជាចម្លែកបន្តិចតែសុភាពនារីចូលចិត្តចលនារ៉ូមែនទិកក្រោមដំណក់ទឹកភ្លៀងបើភ្លៀងធ្លាក់ខ្លាំងគ្មាននរណានៅក្បែរកាន់តែធ្វើឲ្យនាងរីករាយជាមួយបបោមាត់ដ៏ទន់របស់អ្នក7ក្នុងអាងហែលទឹកមុជទឹកសប្បាយជាមួយគ្នាមិនទាន់គ្រប់គ្រាន់ទេអ្វីដែលនាងត្រូវការបន្ថែមគឺការក្រេបរសជាតិបបោមាត់ពេលខ្លួនសិចស៊ីរបស់នាងប៉ះដងខ្លួនអ្នកធ្វើឲ្យអារម្មណ៍កាន់តែពុះកញ្ជ្រោល8ក្នុងក្លឹបរាត្រីរំលេងក្រោមពន្លឺភ្លើងពណ៌ខ្វាត់ខ្វែងនារីជាសង្សារត្រូវការឲ្យអ្នកអោបបបោអង្អែលនិងថើបស្រាលស្រាលលើដងខ្លួន9ដើរលើផ្លូវតែមួយបើអ្នកនឹងមិត្តស្រីដើរលើចំផ្លូវតែមួយអ្នកត្រូវចាប់ដៃមិត្តស្រីមើលភ្នែករួចថើបនាងដោយភាពកក់ក្ដៅ